ត្រៃទាំងបីព្រះពុទ្ធធម៌ប្រសងចិត្តីសការៈដល់ឧត្តមឧត្តមខ្ញុំការសូមថ្វាយបង្គំព្រះគុណម្ចាស់ដែលជាគុណគ្រប់ព្រះអង្គជាគណៈអធិបតីដែលនិមន្តចូលរួមក្នុងពិធីនេះសូមគោរពញាតិញោមមហាបាសកបាសិកាដែលជើញមកពីឆ្ងាយចិត្តព្រមទាំងបុគ្គលិកសកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជាថ្ងៃនេះជាថ្ងៃដែលខាត់រឹកមួយនៅភូមិរបស់ខ្ញុំករណីខ្ញុំកាលពីថ្ងៃទី1ខែមករាឆ្នាំ2015ខ្ញុំកណាប្រមទាំងភរិយាកូនប្រុសស្រីទាំងអស់នាំគ្នាសង់មណ្ឌបមួយនៅខាងមុខនេះដើម្បីតម្កល់ព្រះព្រះរូបមួយអង្គដែលបានជាវពីមែនតើជាវផងជាអំណោយពីព្រះអង្គគ្រូអរិយវង្សនៅភូមិព្រះនាមអរិយវង្សដែរព្រះអង្គក៏គង់មុនមកដែរថ្ងៃនេះប៉ុន្តែដោយសារកម្មវិធីថ្ងៃនេះយើងមានប្រសង់និមន្តពីប្រទេស3គឺចិនភូមានិងទេថៃហើយសូមអនុញ្ញាតពីព្រះអង្គទាំងអស់ហ្នឹងដោយសារថាយើងធ្វើកម្មវិធីនេះចង់សម្ដែងធម៌ជាភាសាខ្មែរពិបាកប្រែជាចិនផងជាអីផងចឹងសូមអនុញ្ញាតលោកគង់នៅកន្លែងផ្សេងផ្សេងដល់សំរហូតដល់ម៉ោង2ល្ងាចម៉ោង1ល្ងាចបានលោកមុនកាលដែលសម្ពោធនោះញោមស្រីរបស់ភរិយារបស់ខ្ញុំបាទនិងខ្ញុំហ្នឹងគាត់ពីឈួនហើយសុំថាឲ្យគាត់ជាឲ្យគាត់បានជាមែននឹងបូជាកន្លែងនេះជាមជ្ឈមណ្ឌលវិបស្សនាហើយភូមិនេះការរៀបចំវិបស្សនានោះក៏យឺតយ៉ាវក្រោយមកយើងបង្កើតពុទ្ធកសក្តិបុត្រពុទ្ធកសក្តិបុត្រនោះផ្ញើខ្លួននៅ3កន្លែងដែលមានព្រះអង្គជាប្រធានក្រុមនាំហើយគណៈអធិបតីទាំងអស់ដែលជាសមាជិកជួយគ្រប់គ្រងនេះរៀននៅវត្តឋាននិស្សិតរៀននៅវត្តលង្កាហើយនឹងនៅបញ្ញាសាបញ្ញាសាហ្នឹងដោយសារកន្លែងតូចដែរជួលគេទៅគេមើលទៅឃើញថាបែបសម្បើមមកបញ្ញាសាកូនសិស្សចេញច្រើនរំលឹងលោកតាមដឹងយកលុយណាអស់ទេហើយតាមការពិតលុយចូលច្រើនមែនប៉ុន្តែចេញទៅវិញអត់ណាឃើញគេទៅចូលសាស្ត្រាចារ្យនិងបុគ្គលិកទាំងអស់ហ្នឹង1500ហើយខាងផ្នែកពុទ្ធិកៈមានឧបាសកឧបាសិកាជាច្រើនលោកជួយឧបត្ថម្ភប្រសងយើងអត់យកតម្លៃទេប្រសងចូលរៀនពុទ្ធកសក្តិបុត្រទាំង
ឧបាសកបាសិកាលោកជានិស្សិតចូលរៀនហ្នឹងក៏អត់បង់ថ្លៃដែរប៉ុន្តែយើងក៏តែងតែបានទទួលការឧបត្ថម្ភដើម្បីឧបត្ថម្ភចង្ហាន់និងសម្ភារៈព្រះអង្គសិក្សាខាងផ្នែកជាពិសេសអភិធម្មនិងបានប្រឡងបដិមោកនឹង2ដងបានប្រឡងបដិមោក2ដងខាងវិន័យហ្នឹងគឺថាឃើញព្រះអង្គដែលជាសាមណេរលោកនៅតូចតូចមានបញ្ញាប៉ុន្តែសូត្រព្រះអង្គខ្លះអត់មានខុសមកបានតិចទេមកចប់ហ្នឹងគឺថាបកែចាំមែនតែនមកអញ្ចឹងយល់ថាកិច្ចការដែលយើងធ្វើនេះដូចជាត្រូវហើយបញ្ហាដែលបឋមថារៀបចំសាងសង់នេះដោយសារគានៅក្រោយនៅផ្លូវនរោត្តមហ្នឹងម្ចាស់គេទាដេញចេញឥឡូវទៅសួរថាវត្តគុលតឹងផ្ញើវត្តផ្ញើនិស្សិតផងថាពេញដែរវត្តហាន់ក៏ពេញបើអញ្ចឹងមានថាខ្ចីយកភូមិគ្រឹះនេះគឺថាបានសម្រេចហើយតាំងពី2015ថានឹងធ្វើជាមជ្ឈមណ្ឌលសិក្សានិងធ្វើកម្មដ្ឋានវិបស្សនាកម្មដ្ឋានអញ្ចឹងថ្ងៃនេះជាមហាកតញ្ញូដែលព្រះអង្គគ្រូទាំងអស់ហើយនិងព្រះអង្គគ្រប់ព្រះអង្គនិមន្តមកពីជិតឆ្ងាយព្រមទាំងអបាសកបាសិកានេះចូលរួមនេះខ្ញុំសូមជាបឋមអភ័យទោសដោយការពីម្សិលមិញហ្នឹងបុគ្គលិកហ្នឹងទន់ដៃទន់ជើងអស់ទៅអ្នកថតឯងជួនកាលមិនទាន់មកដល់ផងស្មានថាប្រយុទ្ធមិញហ្នឹងវាជ្រុលពេកទៅមកហើយមានការរៀបចំមិនបានស្រួលមានការស្គាល់ស្គងសូមអភ័យទោសពីញាតិញោមបាសកបាសិកាទាំងអស់ជូនជាចំណុចដើមហេតុប៉ុណ្ណឹងព្រះអង្គសូមអរប្រគុណព្រះអង្គហើយសូមព្រះអង្គនិមន្តអរតនីព្រះអង្គសម្ដែងធម្មទេសនាដើម្បីណែនាំសត្វលោកបន្តទៅទៀតឲ្យដើរផ្លូវត្រូវព្រះអង្គសូមអរប្រគុណសូមអរគុណសូមប្រពុទ្ធរតនៈដែលជាវត្ថុស័ក្តិសិទ្ធិក្នុងលោកបៃបាច់ថារសាព្រះអង្គគ្រូគ្រប់ព្រះអង្គព្រះមហាថេរានិថេរៈគ្រប់ព្រះអង្គញាតិញោមទាំងអស់សូមប្រកបដោយពរទាំង5ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបដិភិណៈកំបីគ្លៀងគ្លៀតឡើយសូមអនុមោទនាសាធុអាធុសាធុអរគុណច្រើនចំពោះលោកតាមរិទ្ធិរភេងបៃតាស្ថាបនិកនៃសាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជាដែលមានសន្ទរកថាគូជទីចាប់អរំនិងគូជទីជ្រះថ្លានៃពុទ្ធបរិស័ទយើងទាំងអស់គ្នាតែលោកតាបានមានសាសន៍ហើយថាទាំងលោកតាក្តីទាំងលោកយាយក្តីគឺថាមានសន្តានទឹកចិត្តសទ្ធាជ្រះថ្លាណាស់តាំងពីអ្នកម្ដាយនៅរស់ម្ល៉េះហើយបូជាចំពោះគុណនៃព្រះរតនត្រ័យនៅទីដីទាំងអស់នេះសម្រាប់ព្រះពុទ្ធសាសនាអរគុណច្រើនជាលំដាប់តទៅសូមប្រគេនជំនាញជូនដល់អស់លោកអ្នកពុទ្ធបរិស័ទកណ្ដាលគុណម្ចាស់ព្រះសង្ឃគ្រប់រូបបានជ្រាបថានៅក្នុងពិធីព្រះធម្មទេសនានៅក្នុងការសម្ដែងព្រះធម៌ក្នុងពេលវេលាឱកាសនេះសម្ដែងដោយគុណម្ចាស់គ្រូវេជ្របញ្ញាសានសុជាអធិបតីអធិការបតីនៃវិទ្យាល័យនៃវិទ្យាស្ថានពុទ្ធិកសច្ចៈវត្តអន្តរ
សាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជាសូមអនុមោទនាទី2គុណចាប់អង្គគ្រូធម្មបាឡោសានសបាយគ្រូចៅអធិការវត្តវិសុទ្ធិមគ្គសូមអនុមោទនាទី3គុណចាប់អង្គគ្រូព្រះធម្មវិបស្សនាមនសាយអធិការបតីរងវិទ្យាស្ថានពុទ្ធិកសក្យវត្តអន្តរជាតិសូមអនុមោទនាទី4ព្រះភិក្ខុកតិបាឡោពេញវិបុលព្រឹទ្ធបុរសរងវិទ្យាស្ថានពុទ្ធិកសក្យវត្តអន្តរជាតិសូមអនុមោទនាទី5គុណម្ចាស់គ្រូវជ្រៈបញ្ញាគូសុភីព្រឹទ្ធបុរសរងនៃវិទ្យាស្ថានពុទ្ធិកសក្យវត្តអន្តរជាតិសូមអនុមោទនាទី6ប្រគូទេពវិចិត្របាទសុខុនគង់នៅពុទ្ធមណ្ឌលវិបស្សនាធុរៈកម្ពុជាសូមអនុមោទនាទី7ព្រះគ្រូសេរីសុភ័ណ្ឌភួងសវណ្ណទីប្រឹក្សារបស់វិទ្យាស្ថានពុទ្ធិកសក្យវត្តអន្តរជាតិនិងជាគ្រូចៅអធិការវត្តមីក្រូតវ័នគុលតតឹងសូមអនុមោទនានៅទី8ព្រះគុណម្ចាស់គ្រូព្រះគ្រូធម្មសេនាធុរៈគុកសៃឡាវគុកបសៃឡាវអ៊ុំកំអានព្រះគ្រូចៅអធិការវត្តអន្លង់និងជាព្រឹទ្ធបុរសរងនិងជាព្រះប្រធានសមាគមធម្មចក្រសូមអនុមោទនាគណៈសូមពុទ្ធបរិស័ទយើងទាំងអស់គ្នាតាមចិត្តស្ដាប់នៅព្រះធម៌តទៅហើយយើងមិនជឿយកអរតនីព្រមទេថាតាមទាំងអស់គ្នាហ្មងទៅឆាប់ឆាប់ឧកាសៈឧកាសៈធម្មាំងធម្មាំងអរតនាំងអរតនាំងការោមិការោមិឧកាសៈឧកាសៈធម្មាំងធម្មាំងអរតនាំងអរតនាំងការោមិការោមិឧកាសៈឧកាសៈធម្មាំងធម្មាំងអរតនាំងអរតនាំងការោមិការោមិសូមអនុមោទនាគណៈសង្ឃរបស់រាត្រីសមការគ្រប់អង្គជាបឋមសូមមកសការគុណកែទាំង3ដោយសេចក្តីគោរពព្រះខ្លាដល់ពុទ្ធនិងសូមគោរពរំអានដោយកោតក្រែងចំពោះព្រះអង្គគ្រូគ្រប់ព្រះអង្គដែលបានប្រកាសពលាមបាញ់មិញនិងកណាគ្រប់ព្រះអង្គសម្រាប់ពញ្ញញោមពុទ្ធបរិស័ទពិសេសលោកតាជាបេតាស្ថាបនិកនៃសាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជានិងលោកយាយក្រុមកម្ពាឡានិងគ្រូសាហើយភ្ញៀវកិត្តិយសទាំងអស់ដែលបានចូលរួមឥឡូវមានព្រះធម្មកថា8រួមទាំងថ្មផងហើយសូមរតនាព្រះអង្គគ្រូតាមលំដាប់ឈ្មោះប្រូក្រាមហ្នឹងម្ដងម្អងម្ដងម្អងម្ដងម្អងហើយខ្ញុំក៏ណែសុំក្រោយទេណាសល់ម៉ោងតិចម៉ោងច្រើនសម្រាប់និយាយស្រេចលើព្រះអង្គគ្រូគ្រប់ព្រះអង្គហើយទុកឲ្យប៉ុណ្ណាយកប៉ុណ្ណឹងដូចអស់ភ្លើងអស់អស់ភ្លើងអស់ភ្លើងអស់ភ្លើងដូរមីក្រូមួយទៀតណាI'm
ញោមព្រះករុណាសូមលំអត់លំអោនកាយក្រាបថ្វាយបង្គំចំពោះព្រះអរហន្តសម្មាសម្ពុទ្ធព្រះអង្គបរិបូរណ៍ដោយពុទ្ធញ្ញាណទាំង14មានទុក្ខញ្ញាណជាខាងដើមមានអនាវរណញ្ញាណជាខាងចុងដោយសេចក្តីគោរពលោកពូខ្ពស់សូមក្រាបថ្វាយបង្គំចំពោះព្រះធម៌ដែលជានិយនិកធម៌ដឹកនាំសត្វឲ្យចេញចាកពីសង្សារទុក្ខដែលព្រះតថាគតព្រះអង្គទ្រង់ត្រាស់សម្ដែងដ៏ល្អសូមក្រាបថ្វាយបង្គំចំពោះព្រះរាជសំដែលជាបញ្ញាខេតជាស្រ័យបុណ្យដល់សាសម្រាប់សាធុជនទាំងឡាយដោយសេចក្តីគោរពជ្រះថ្លាហើយសូមប្រាប់ប្រៃបង្គំចំពោះព្រះធរៈគ្រប់ព្រះអង្គទាំងអស់ធ្វើសមណភាពគ្រប់រាប់អានចំពោះអ្នកដែលមានអាយុគ្រប់ព្រះអង្គចំណានពោដល់ញាតិញោមជាពុទ្ធបរិស័ទគ្រប់រូបជាពិសេសគឺលោកតាបណ្ឌិតកុលផេងដែលជាបេតាស្ថាបនិកនៃសកលវិទ្យាល័យបញ្ញាសាស្ត្រព្រមទាំងភិយាហើយចម្រើនពរដល់គ្រូសោមវណ្ណៈដែលបានជួយផលខ្វាយជួងច្រែងក្នុងការកសាងដល់មានងារអីទេស្មានចាំណាបង្កើតអីហ៎មិនងារតែគាត់បានរកស៊ីទទួលទានផងមកកាត់ក្រុមហ៊ុនច្រើនណាស់នោះណាក្រុមហ៊ុនមកប៉េះណា6ក្រុមហ៊ុនឡើងក៏ប៉េះក្រុមហ៊ុនក៏ប៉េះហ្នឹងថាច្រើនណាស់នោះអ្នកសៀមរាបដើម្បីបានទ្រព្យធនធានទៅជួយគួតផ្គងព្រះពុទ្ធសាសនាអញ្ចឹងណាញោមហោបើលើដើរប្រឹកប្រឹងក្រុមហ៊ុនក៏ណាក្រុមហ៊ុនសំណង់សាងសង់អីណាញោមលក់កុំព្យូទ័រលក់ច្រើនណាណាគ្រឿងសំណង់អីក៏មានលក់ដែរបងមានអាត្មាធ្វើទីផ្សារឲ្យគាត់ទៅណាជម្រាបជូនញោមគាត់ហ្នឹងហើយគាត់បានលុយកាក់គាត់មិនយកទៅណាមានកសាងពុទ្ធសាសនាហ្នឹងឯងចឹងណាញោមអូកុំម៉ៃគាត់ខុសតែម៉ៃខុសខានប្រយោជន៍ច្រើនអញ្ចឹងគឺនៅក្នុងឱកាសពេលនេះគឺជាកម្មវិធីបុណ្យមួយដើម្បីបញ្ចុះបឋមសិលានៃសាលារៀនសក្យៈបុត្រវិទ្យាស្ថានសក្យៈបុត្រអន្តរជាតិណាបញ្ញាសាស្ត្រនៅស្កលវិទ្យាល័យបញ្ញាសាស្ត្រនៅក្នុងចំណោមនៃស្កលវិទ្យាល័យបញ្ញាសាស្ត្រហ្នឹងដែរណាញោមតែត្រឹមវិទ្យាស្ថានឯងតាន់ឡើងស្កលវិទ្យាល័យទីណាញោមអូទើបសិក្សាច្រើនឯងបានចំណុចបានគេឲ្យស្កលវិទ្យាល័យគ្រូឯងនៅក្នុងចំណុចណាវិទ្យាស្ថាននៅក្នុងចំណុចស្កលវិទ្យាល័យបញ្ញាសាស្ត្រញោមហើយត្រូវកសាងទីកន្លែងសម្រាប់សិក្សារៀនសូត្រនៅព្រះពុទ្ធវចនៈមានវិន័យ3ដកហើយនឹងប្រសូតនឹងព្រះអភិធម្មណាញោមបងហើយញាតិញោមដែរជាអ្នកចុងប្រាំកណាគុណចាស់ហ្នឹងក៏មិនមានធនធានអីណាច្រើនណាណាអាស្រ័យទៅលើញាតិញោមជាអ្នកមានសទ្ធាអ្នកមានទ្រព្យមានសទ្ធាហ្នឹងណាញោម
ជ្រះថ្លាជួយជ្រោមជ្រែងកសាងសាលាហ្នឹងប្រមាណជាន់6ជាន់10ជាន់ជាង10ជាន់ជាងមាន10ជាន់កន្លះប្រមាណជាន់7ជាន់7ជាន់យ៉ាងណាអស់ទឹកប្រាក់ប្រមាណគ្រូចិត្ត1លានដុល្លារញោមហ្នឹងហើយតែញាតញោមមានលុយ1លានទៅធ្វើផ្ទះនៅតាមអ្នក2ពីអ្នកមានលុយ1លាន2លានទៅធ្វើផ្ទះនៅ2ពីអ្នកបើសិនជាកសាងនេះបានបុណ្យនឹងយកតាណាអស់មែនណាញោមរាប់ពាន់រាប់ម៉ឺនអ្នកដែលត្រូវមកសិក្សាពុទ្ធវចនៈណាញោមញោមតាក់តែងផ្ទះខ្លួនឯងនឹងដូចអវិមានសួរចឹងហើយណាអស់រាប់លានដុល្លារប៉ុន្តែនៅតែ2ពីអ្នកទេប៉ុន្តែសាលានេះអស់ហើយ1លានណាប៉ុន្តែមនុស្សអាស្រ័យសាលានេះសិក្សារៀនសូត្រនៅពុទ្ធវចនៈគឺច្រើនណាច្រើនធ្វើមនុស្សដែលមិនយល់អំពីបុណ្យបាបហ្នឹងអាចឲ្យយល់អំពីបុណ្យបាបបានណាញាតិញោមហ្នឹងហើយអញ្ចឹងទ្រព្យសម្បត្តិញាតិញោមខ្លះមានទ្រព្យសម្បត្តិច្រើនណាស់ប៉ុន្តែប្រើប្រាស់វាខុសទឹកដាវាមិនសូវមានប្រយោជន៍ហ៎អង្ការអត់ប្រយោជន៍ទេហ្មងទៅលេងកាសបៀកាសណូតែមួយថ្ងៃអស់លេងក៏មានណាញោមហ្នឹងហើយអស់វល់លានដុល្លារនេះធ្វើផ្ទះហ្នឹងអស់រាប់លាននៅ4 5នាក់មិនសូវជាមានប្រយោជន៍ប៉ុន្មានសម្រាប់សាធារណជនទេបើមិនទូទៅវាមិនជាសាធារណៈណាញោមបើសម្រាប់តែក្រុមគ្រួសាររបស់ខ្លួនឯងវាមិនជាប្រយោជន៍ទៅដល់សត្វលោកទូទៅអញ្ចឹងញាតិញោមដែលមានទ្រព្យសម្បត្តិហើយគួរតែមានបញ្ញាផងពិចារណាដើម្បីប្រើប្រាស់នៅទ្រព្យសម្បត្តិហ្នឹងឲ្យជាប្រយោជន៍សម្រាប់ខ្លួនឯងផងសម្រាប់មនុស្សទូទៅផងល្អអញ្ចឹងញោមល្អហើយបើសម្រាប់តែខ្លួនឯងទេមិនសូវល្អទេអញ្ញៈតថាបុគ្គលបុគ្គលនឹងគិតតែប្រយោជន៍ខ្លួនឯងអញ្ចឹងញោមបើមានមិនជាសាធារណៈទូទៅអញ្ចឹងគឺការកសាងសេនាសនៈទាននឹងវាមានអានសង្ឃមានផលច្រើនជាងញាតិញោមធ្វើទាននិច្ចផលទៅទានទៀតការថ្វាយបាយថ្វាយទឹកប្រចាំថ្ងៃទៅទៀតដល់សមណព្រាមអញ្ចឹងប៉ុន្តែសេនាសនៈទាននេះវាមមមួនវានៅបានយូរបាន100ឆ្នាំបានខូចសំណងបើ100ឆ្នាំយើងក៏ទៅមួយឆ្នាំអ្នកចូលរៀនពុទ្ធវិជ្ជាហ្នឹងប្រមាណអ្នកប្រមាណអង្គអញ្ចឹងញាតិញោមកសាងសេនាសនៈទានអញ្ចឹងចូលរួម1ការេ2ការេ1ការេ300តាញោមញោមណាមានបច្ច័យអី100ការ៉េក៏បានថាអីទេអឺនឹងចូលច្រើនបានបុណ្យច្រើនតាមកុសលចេតនាណាញោមអឺស្មាតបានចូលការ៉េអឺចូលមួយលោកគ្រូបានការ៉េហើយញាតិញោមខ្លះចេះថាធ្ងោសំលុយក្រតិចទៀតបាននៅដល់មកវាអត់ពូចធ្វើបន់កសាងសេនាសនៈទៀតណាញោមអញ្ចឹងចេះតែខុយរហូតហើយគេធ្លាប់ធ្វើបន់សេនាសនៈទៀតកសាងកុដិសាលាទី8អីហ្នឹងទៅសាលារៀនទៅ
ដល់សាធារណជនហ្នឹងទៅគឺជាតិនេះបន់នឹងឲ្យផលទៅមានផ្ទះរាប់លវែងមានវិឡាច្រើនកន្លែងអញ្ចឹងទៅហើយយើងខ្វះបន់ប្រឹងប្រែងយ៉ាងម៉េចខំធ្វើការថែម៉ោងដល់ម៉ោង10 2ដល់10យប់ក៏នៅតែយ៉ាងណានៅតែមិនឃើញកើតមហាសទ្ធិអីគេនៅតែក្រព្រោះទ្រព្យសម្បត្តិវាកើតឡើងដោយសារកត្តា3យ៉ាងទី1ការព្យាយាមទី2ធ្លាប់បានធ្វើបុណ្យទុកមកហើយក្នុងកាលមុនហើយទី3គឺប្រកបដោយបញ្ញារកស៊ីទទួលទាននឹងប្រកបដោយបញ្ញាអញ្ចឹងណាខ្ញុំអញ្ចឹងការកសាងសេនាសនៈទានដូចជាសាលារៀនពុទ្ធវចនៈនេះគឺមានអានិសង្សច្រើនមានផលច្រើនមានផលច្រើនគឺផលជាលោកយៈហ្នឹងនាំមកនៅវិបាកជាសុខហ្នឹងច្រើនណាស់ណាញោមអ្នកខ្លះរហូតមិនទៅកាន់កំណើតសន្តិរិឆានរូបផែតអសុរកាយហ្នឹងរាប់សែនកាប់ក៏មានដែរដោយសារកុសលចេតនាហ្នឹងវាកើតច្រើនអញ្ចឹងញោមចង់ទៅកើតសន្តិរិឆានណាអត់ចង់ចង់ទៅប្រែតដែរអត់ចង់ទៅនរកដែរអត់ណាចឹងមានធ្វើទៀនមានសេនាសនៈទៀនមានសាលាបង្រៀនពុទ្ធវចនៈហ្នឹងដើម្បីកើតប្រយោជន៍កើតនៅសេចក្តីសុខដែលចម្រើនដល់សាធារណជនទូទៅអញ្ចឹងណាញោមក៏ហើយយើងនឹកឃើញទៅសប្បាយចិត្តពោះសាលាហ្នឹងងាយខូចណាស់មកឃើញទៅសប្បាយចិត្តដេកយប់ទៅនឹកឃើញបានចូលរួមមួយការេពីរការេសប្បាយចិត្តឃើញគេរៀនច្រើនហ្នឹងញោមរៀនពុទ្ធវចនៈហ្នឹងពេលទៀបស្លាប់ហ្នឹងនឹកឃើញសាលាសក្កិបុត្រហ្នឹងសប្បាយចិត្តចុកតែទៅកើតទេវបុត្រទេពធីតាបដ ாய் អញ្ចឹងណាបុត្រហ្នឹងវាចម្រើនអញ្ចឹងអញ្ចឹងទៅប្រឹងប្រែងទាំងអស់គ្នាអញ្ចឹងសូមអនុមោទនាតមានសម្ដែងស្ថានណាទុកឲ្យលោកផ្សេងផ្សេងសូមសូមនិមន្តគុណចាស់បន្តណាសូមឱកាសពីព្រះអង្គចាស់ប្រសងគ្រប់ព្រះអង្គសូមថ្វាយបង្គំព្រះអង្គគ្រូសានសុបាយព្រះអង្គគ្រូសានសុជាដែលជាអធិបតីក្នុងការសម្ដែងពធដោយសេចក្តីជ្រះថ្លានិងគុណចាស់ថ្វាយបង្គំគ្រប់ព្រះអង្គទាំងអស់ដែលមានពភៈក្នុងទីនេះសូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទដែលបានអញ្ជើញចូលរួមក្នុងកម្មវិធីបុណ្យបញ្ចុះបឋមសិលាកសាងវិជ្ជាស្ថានពុទ្ធិកៈសក្កយបុត្រនៃសាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជានៅនីទឹកដីក្រុងតាខ្មៅណាលើទឹកដីភូមិគ្រឹះរបស់លោកតាបណ្ឌិតកុលផេងក៏ដូចជាលោកយាយនិងក្រុមគ្រូសាញាតិញោមពុទ្ធបរិស័ទដែលបានជើញមកឃើញបន្តបន្ទាប់សមិទ្ធផលនៃវិជ្ជាស្ថានដែលទៅនឹងកកើតកំណើតប៉ុណ្ណាបានប្រមាណឆ្នាំកន្លងមកនេះបានបង្ហាត់បង្រៀនផ្នែកខាងព្រះអភិធម្មនិងព្រះបល័យព្រះវិន័យនៅវត្តឋាននៅវត្តលង្កាហើយនឹងនៅសកលវិទ្យាល័យបញ្ញាសាស្ត្រឃើញថាលទ្ធផលនៃការសិក្សារៀនសូត្រអ្នកណាដែលទទួលបានពិតប្រាកដគឺសិស្សប៉ុណ្ណាបើយល់ដឹងនៅពធស៊ីជ្រៅយល់ដឹងនៅរឿងពិតនៃជីវិតបើព្រោះជីវិតរបស់យើងយើងមិនសូវយល់ដឹងទេញាតិញោមប៉ុន្តែក្រោយពីការសិក្សាពធហើយយល់ដឹងតែម្ដងមែនទេញោមជាពិសេសគឺសិក្សាខាងព្រះបរមត្ថបរមត្ថធម៌ហ្នឹងគឺយល់ដឹងតាំងពីបច្ចុប្បន្ននេះតាំងពីអតីតនិងអនាគតថាអ្វីជាការពិតមែនទេ
បើអញ្ចឹងគឺថាទិសដៅវិទ្យាស្ថានពុទ្ធិកសក្យបុត្រគោលដៅសំខាន់គឺមិនមែនការកសាងអគារទេគោលដៅសំខាន់គឺការកសាងធនធានចំណេះចេះដឹងវិស័យផ្នែកខាងបទធរណាយមណាទន្ទឹមគ្នានឹងការកសាងនៅព្រះធម៌ហ្នឹងវាទាល់តែមានសម្ភារៈជាការជំនួយមិនចឹងញោមហើយបើទៅរៀនតែខំដើមឈើភ្លៀងមកមិនទៅទឹកអស់មែនទេបើអញ្ចឹងគឺត្រូវតែធ្វើអាគារហ្នឹងហើយធ្វើអាគារសម្រាប់ជាសាលារៀនសម្រាប់កន្លែងប្រសងគួងនៅស្នាក់នៅនឹងសិក្ខាកាមលោកយាយលោកតាទាំងអស់គ្នាចឹងហើយបានជាមានអ្នកមានសទ្ធាជ្រះថ្លាជាច្រើនក្នុងនោះគ្រាន់តែយើងទៅនឹងបានបដួចផ្ដាំថ្មីថ្មីក៏មានការទទួលដីដែលបានការបរិច្ចាគអំពីលោកយាយតាំងអូនដែលគាត់មិនបានមកទេមិនទៅនោះនៅខាងលិចភ្នំពេញមកកន្លែងញាតិញោមបើហ្នឹងជិត10ហិកតានោះបើទៅអនាគតនឹងមានទីតាំងកន្លែងនោះសម្រាប់ប្រសងគួងនៅហើយរៀនបត្រៃបិដកនឹងតែម្ដងបើណាបើហើយនៅខាងជើងភ្នំពេញនោះជិតវត្តទួលនោះគឺមានញោមបាសិកាអេងផលញោមងើបឡើងមើលហ្នឹងហើយគាត់បានប្រគិនដីបដ ாய் ជាង70ម៉ែត្រទៅតឹង16ម៉ែត្រគិតជាលុយដុល្លារ7លានដុល្លារសូមអនុមោទនាបើហើយថ្ងៃហ្នឹងគាត់បរិច្ចាគ20000ដុល្លារទៀតថ្ងៃហ្នឹងញាតិញោមមើលក្រោកឈើជូនបុណ្យគេទៅញាតិញោមបើ20000ដុល្លារណាញាតិញោមបើហ្នឹងហើយបើហើយអត់មានកូនចៅទេញាតិញោមបើតែម្នាក់ឯងហើយប្រកែរឿងដីហ្នឹងណាញាតិញោមណាហើយមានដីច្រើនកន្លែងទៀតគាត់ថានឹងលុបដីបានច្រើនកាលណាចំណេញដីច្រើនកាលណាគាត់យកមកជួយកសាងច្រើនកណ្ដុងដែរមែនទេញាតិញោមណាបើនេះគឺជាផ្លូវដ៏ត្រឹមត្រូវដែលគាត់គិតត្រូវណាញាតិញោមសូមអនុមោទនាបើហើយនៅទីនេះគឺដូចដោយសារលោកតាគាត់មានសទ្ធាជ្រះថ្លាយ៉ាងឧត្តុង្គឧត្តមជាមួយនឹងការអប់រំសិស្សានុសិស្សជួយដល់សង្គមជាតិយ៉ាងច្រើនហើយគាត់សប្បាយចិត្តជីវិតចុងក្រោយដែលគាត់ថាចាស់ហើយគឺថាគាត់នឹងចូលរួមជ្រុំជ្រែងផ្នែកខាងវិស័យសាសនាហ្នឹងញាតិញោមអញ្ចឹងបានគាត់បង្កើតនៅវិទ្យាស្ថានសក្យបុត្រជាមួយនឹងលោកគ្រូសានសុជាជាមួយនឹងលោកសោមវណ្ណៈបើហើយនឹងជាមួយនឹងក្រុមការងារជាច្រើនទៀតក៏ដូចជាសហការីនៃសកលវិទ្យាល័យបញ្ញាសាស្ត្របើណាបើជួយជ្រុំជ្រែងវិស័យពុទ្ធសាសនាធ្វើយ៉ាងណាឲ្យបានប្រសង់សិក្សារៀនសូត្រឲ្យស៊ីជម្រៅផ្នែកវិស័យពុទ្ធសាសនាញាតិញោមពុទ្ធបរិស័ទធ្លាប់ទៅប្រទេសឥណ្ឌាមានលោកស្រីប្រធានរដ្ឋដូចជារដ្ឋប៊ីហាដឹងគាត់គ្រាន់តែឡើងលាត់រត់អីគេលាក់នៅហ្នឹងហើយគ្រាន់តែគាត់ឡើងកាន់ជាប្រធានរដ្ឋកាលណាហើយគាត់មានអំណាចគាត់បានទិញដីញាតិញោមជាង10ហិកតាធំហ្នឹងបើមែនទេដូចជា100ហិកតាជាងញាតិញោមគាត់ធ្វើនៅសកលវិទ្យាល័យពុទ្ធសាសនាយ៉ាងធំណានៅប្រទេសឥណ្ឌាញាតិញោមទៅទៅយើងជិះកាផ្លូវធំ highway ធំទៅកាន់ទៅកាន់សង្កសៈញាតិញោមទៅទៅឃើញសាលានឹងគាត់ធ្វើធំណាស់បើលោកស្រីហ្នឹងណានៅប្រទេសឥណ្ឌាអញ្ចឹងបានន័យថានៅប្រទេសឥណ្ឌានៅក៏នៅតែមានបញ្ញវន្តខ្លះដែលគេជ្រះថ្លាក្នុងពុទ្ធសាសនាក្រោយពីបានឡើងកាន់អំណាចជាប្រធានរដ្ឋគាត់មានឱកាសគាត់ពង្រីកពុទ្ធសាសនានៅស្រុកគាត់ហ្នឹងបើឡើងល្បីល្បាញហើយសកលវិទ្យាល័យហ្នឹងធំណាស់ញាតិញោម
ណាព្រះសង្ឃអីចង់ទៅរៀនទៅគួងនៅហ្នឹងក៏បានដែរប៉ុណ្ណាបើអញ្ចឹងណាហើយយើងបើមានពុទ្ធបរិស័ទក៏សិក្សារៀនសូត្រជ្រះថ្លាអញ្ចឹងហើយមិនមានលុយច្រើនដូចគេទេព្រោះញាតិញោមអត់បានធ្វើចង្វាយខេត្តផងហ្នឹងមែនទេបើអត់បានធ្វើនាយករដ្ឋមន្ត្រីផងហ្នឹងបើអញ្ចឹងហើយយើងមិនអាចមានលុយទៅកសាងតែម្នាក់ឯងធំដុំទេអ្វីដែលយើងធ្វើទៅរួចគឺសាមគ្គីគ្នាញាតិញោមមែនទេដោយញោមផលអញ្ចឹងគាត់មានដីញោមឧបាសិកាតាំងអូនគាត់មានដីលោកតាគាត់មានកន្លែងដីឲ្យធ្វើអញ្ចឹងគាត់អត់មានលុយធ្វើទេអញ្ចឹងមានតែញាតិញោមទាំងអស់គ្នាហ្នឹងបរិច្ចាគញាតិញោមហ៊ានយកលុយយកដី10ការ៉េឬក៏20ការ៉េឬក៏កន្លះហិកតាមកប្រគិនដើម្បីធ្វើសក្ខ្យបុត្រទេហ៊ានទេថាអត់ហ៊ានទេវាច្រើនពេកដីឥឡូវដីឥឡូវវាថ្លៃជាពិសេសនៅបំពេញណាញាតិញោមឥឡូវបើមិនហ៊ានដល់នងឲ្យទៅហ្នឹងហើយសុំតែម្នាក់មកការ៉េហ្នឹងក៏បានដែរណែនេះអ្នកអ្នកមានមុខទាំងអស់គ្នាហ្នឹងហើយបើមិនបានបង់ឥឡូវ100ក៏បានដែរបើបង់តែ20ដុល្លារយើសិនហ្នឹងហើយឬក៏បង់រំលោះណាញាតិញោមចុះឈ្មោះឲ្យហើយទៅដើម្បីឲ្យបានថាថ្ងៃហ្នឹងអាត្មាអញបានមកប៉ុណ្ណេះបើហ្នឹងហើយបានមកចូលរួមបចុះបឋមសីលាថ្ងៃហ្នឹងជាថ្ងៃមង្គលជាថ្ងៃសេរីសួស្តីចុះឈ្មោះជាមួយអាត្មាភាពណាគេលោញោមមិនទុកចិត្តអ្នកណាណាអីណាបើមិនទុកចិត្តអ្នកណាអីចុះឈ្មោះជាមួយអាត្មាទៅហើយបងរំលោះបើហ្នឹងហើយបងរំលោះញាតិញោមមកដកមួយខែតែ10ដុល្លារក៏យកដែរញោមហ្នឹងហើយហើយចឹងទៅមួយឆ្នាំក្រោយមកលេងបានមួយការ៉េបដាយហើយយកលុយទៅណាអស់ញាតិញោមគាត់នៅកសាងចឹងណាញោមបើចឹងយើងស្រួលណាស់បើទាំងអស់គ្នាហ្នឹងចូលរួមសាកមើលទៅសាមគ្គីគ្នាមានសាលាដល់ទៅប្រមាណ7ជាន់ឬក៏ទៅ10ជាន់ដែលព្រះអង្គគ្រូសានសុជាថាធ្វើឲ្យមំតែម្ដងទៅកុំឲ្យធ្វើច្រើនដងធ្វើឲ្យវាយចោលខាតណាញោមអ្ហ៎អញ្ចឹងយើងធ្វើតែម្ដងមំឲ្យនៅបាន50 60ឆ្នាំទៅ100ឆ្នាំរួចប្រសងគួងនៅរៀនសូត្រញាតិញោមបានបន់ទាំងយប់បានបន់ទាំងថ្ងៃតែហ្នឹងសេនាសនៈទានដែលថាបានបន់ទាំងយប់បានបន់ទាំងថ្ងៃឲ្យបានបន់តាំងពីបើបានបន់តាំងពីធ្វើរហូតដល់បើអាយុអាគារនឹងចាស់ត្រុតត្រោមព្រោះអីព្រោះយើងបានធ្វើតាំងពីដើមមុនគេណាញោមហ៎នេះចាប់ផ្ដើមតាំងពីចាក់គ្រឹះញោមចាប់ផ្ដើមធ្វើរហូតដល់អាគារនឹង100ឆ្នាំត្រុតត្រោមទៅញោមបានបន់រហូត100ឆ្នាំយូរណាញោមយូរទេការជាតិណាណាមកញាតិញោមមានតាំងពីក្មេងទៅព្រោះអីបានកសាងអាគារតាំងពីដំបូងដៃណាញោមណាបានបន់តាំងពីដំបូងធ្វើអីជិះគាត់ណាចាប់ផ្ដើមធ្វើមានលុយចូលតែម្ដងអាហ្នឹងអានិសងញាតិញោមហើយតោះតែចិត្តផុតហើយបានអេះអេះអាហ្នឹងតោះយើងចាស់ទិរាទៅបានមានលុយចាយមែនទេបន់តាក់តែងមកអញ្ចឹងញាតិញោមហើយញោមប្រឹងធ្វើពីដើមហ្នឹងទៅតក់តក់ពេញបំភក់ពេញបំពួងញាតិញោមពុទ្ធព្រះអង្គឲ្យយើងធ្វើបន់ម្ដងបន្តិចម្ដងបន្តិចណាញាតិញោមបើយើងមានតិចធ្វើតិចមានមធ្យមធ្វើមធ្យមមានច្រើនធ្វើឲ្យច្រើនតិចទៅក៏មានច្រើនឲ្យធ្វើតិចណាញាតិញោមបើហើយចង់តែខ្លាយជាអ្នកមានឲ្យធ្វើបន់តិចហើយកាលបានមានទៅញោមហ៎បើអញ្ចឹងយើងមានតិចធ្វើតិចមានមធ្យមធ្វើមធ្យមមានច្រើនធ្វើឲ្យក្រែជាងគេទៅណាញាតិញោមសូមអនុមោទនីកណាកំវែងឆ្ងាយពេកនិមន្តគុណចាស់2អង្គជាប់នេះទុកចុងក្រោយឲ្យព្រះអង្គគ្រូស្ថានសុជាលោកសរុបសេចក្តីព្រោះលោកមិនងាយបានមកទេញាតិញោមណា
បើនិមន្តបានឱកាសមកបណ្ដឹងជាឧត្តមឧត្តមព្រោះលវលទៅស្រុកក្រៅអញ្ចឹងហើយទុកឱកាសឲ្យច្រើនប្រគេនលោកសូមរិទ្ធនាមព្រះអង្គគ្រូចាសសូមអនុមោទនាហ្នឹងហើយគុណចាស់សំដែងធម៌ពីរអង្គហ្នឹងហើយឃើញញាតិញោមហ្នឹងរូតកបោមតិចតិចហ្មង8អង្គបែបរូតអស់មកចាសសូមមកសការចំពោះគុណរតនត្រ័យទាំង3ហើយស្វែងគុំថេរៈគ្រប់គ្រប់ព្រះអង្គទាំងអស់ទាំងណាថ្ងៃនេះខ្ញុំកណ្ដាលស្មារតីបានឱកាសក្នុងការចូលរួមសម្ដែងព្រះធម៌នៅក្នុងកម្មវិធីបញ្ចុះបឋមសិលាកសាងនៅអាគារពុទ្ធសាសនាទៀតណាស្មារតីនឹងមិនជាប្រកែកនិយាយអីច្រើនទេហើយក៏មានរឿងតូចមួយជម្រាបជូនញាតិញោមហើយញាតិញោមចារណាតាមកាលគួរទេហ្នឹងហើយបរោះម្នាក់គាត់ជាកូនសិស្សរបស់អាចារ្យឌីសាប៉ាម៉ោកយើងស្គាល់ទេអាចារ្យឌីសាប៉ាម៉ោកគ្រូបរៀនធေါ်អីណាស់នឹងគ្រាន់តែថាយើងវានិយមហៅអញ្ចឹងណាហើយគាត់មានកូនសិស្ស500នាក់សិស្ស500នាក់ហ្នឹងហើយថ្ងៃមួយទៅត្រូវនឹងស្អែកឡើងត្រូវមានការអញ្ជើញទៅចូលរួមក្នុងកម្មវិធីនៅឆ្ងាយពីសំណាក់រៀននឹងអញ្ចឹងគ្រូត្រូវត្រៀមឲ្យកូនសិស្សធ្វើម៉េចរៀបចំដាំបាយអីឲ្យបានលឿនដើម្បីឲ្យទាន់ពេលវេលាពេលព្រឹកនឹងរួចចាត់ចែងសិស្សឲ្យទៅរកអុសសម័យនោះមានហ្គាសអីញាតិញោមណាសម័យហ្នឹងមានតែអុសតែទេនឹងអីទៅរោអោដល់ទៅរោអោទៅសិស្សម្នាក់ហ្នឹងមានប្រកដីទៀតណាមានប្រកដីគិតខុសហ្នឹងគឺថាសិស្សដតៃហ្នឹងគាត់ចូលទៅក្នុងព្រៃទៅគាត់រោអោអីហើយបានគាត់អង្គុយហ្នឹងគាត់ចង់ដេកក៏ដេកទៅគាត់ចង់អង្គុយក៏អង្គុយទៅប៉ណ្ណេះគាត់រោអោរោអីចង់បាច់ចង់អីទុកឲ្យហើយអស់ហ្នឹងឯចំណែកសិស្សមួយហ្នឹងគឺគាត់ដេកមុនធ្វើការដេកមុនរោអស់អញ្ចឹងទៅគាត់ដើរទៅក្នុងព្រៃអញ្ចឹងគួយនៅក្រោមដើមឈើមួយក៏លេចទៅលើទៅឃើញមេឈើងប់ហ្នឹងញាតិញោមស្គាល់ដើមថ្ងាន់ហ្នឹងហើយដើមថ្ងាន់ហើយដើមស្អីទៀតដើមឈលានោះស្រៀងគ្នាហ្នឹងដើមឈលាជាលៀនស្តៀងគ្នាអញ្ចឹងអស់ជ្រុះស្លឹកអស់ដូចងាប់អញ្ចឹងហ្នឹងហើយបរោះហ្នឹងគិតថាអស់ងាប់ហើយអញ្ចឹងមិនពិបាកទេណាទៅដេកសិនហ្នឹងហើយចាំក្រោកឡើងហើយកាច់យកចងបាច់ទៅជាមួយគេអញ្ចឹងទៅគេទៅរោបានអស់បាច់ម្នាក់ហើយក៏គេសម្រាកតាមសំគួរដល់មកគេធ្វើដំណើរមកបរោះហ្នឹងនៅដេកលក់មិនទាន់ក្រោកនៅឡើយហ្នឹងហើយអានសិស្សហ្នឹងម្នាក់តាត់ជើងម្នាក់មកក្រោកក្រោកទៅមិញម្យ៉ាងឡើងទៅលើដើមថ្ងាន់ហ្នឹងទៅកាច់វាមានបាក់ដូចតែឈើងាប់អីទៅហ្នឹងហើយដល់ប្រឹងកាច់ខ្លាំងទៅវាភ្លាត់អាឈើថ្ងាន់ហ្នឹងមកប៉ះភ្នែកហ្នឹងហើយបែកភ្នែកទៅកាច់អស់បដាអីបដាហ្នឹងអត់ដឹងថាអស់នឹងរស់ដឹងស្មានតែងាប់យោ
អុសនឹងទៅដល់តែអ្នកដុតអុសនឹងមុនតែអ្នកចុងភៅនោះអត់ដឹងដែរងឹតចិត្តភ្លឺចាប់យកអុសហ្នឹងទៅដុតមុនទៅហុយមានឆៃអីហ្នឹងហើយធ្វើឲ្យដំណើរការនៃការធ្វើដំណើរទៅហ្នឹងអខានទៀតអខានហ្នឹងហើយហ្នឹងព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងព្រះអង្គសម្ដែងថាបុគ្គលដែលហ្នឹងបុគ្គលឯណាដែលធ្វើនៅការងារណាចាធ្វើនៅការងារហ្នឹងគឺមិនធ្វើទៅតាមលំដាប់ការងារណាដែលត្រូវធ្វើមុនទៅជាធ្វើក្រោយហ្នឹងហើយការងារណាដែលត្រូវធ្វើក្រោយទៅជាធ្វើមុនទៅវិញមានន័យថារឿងដេកហ្នឹងគឺត្រូវដេកក្រោយហើយធ្វើការកាច់អុសប្រមូលអុសឲ្យបានសិនអញ្ចឹងណាហ្នឹងបានវារីកចម្រើនមែនចង់និយាយអញ្ចឹងណាហ្នឹងហើយយើងស្រុកយើងនេះបើសិនជានាំគ្នាធ្វើកិច្ចការងារកសាងអគារសិក្សាអីឲ្យបានមុនធ្វើផ្ទះវិឡាប្រហែលជាចម្រើនមែនទែនណាញាតិញោមហ្នឹងហើយហ្នឹងចង់និយាយថាអញ្ចឹងព្រះសម្មាសម្ពុទ្ធហ្នឹងមិនមែនគ្រាន់តែថាសំដែងមកឲ្យយើងយល់ដឹងពីឈើថ្ងាន់ហ្នឹងទេហ្នឹងគឺព្រះសម្មាសម្ពុទ្ធហ្នឹងព្រះអង្គចង់បញ្ជាក់ថានៅក្នុងទីណាក៏ដោយហ្នឹងហើយដែលជនទាំងឡាយហ្នឹងធ្វើនៅការងារដែលត្រូវធ្វើមុនធ្វើមុនការងារណាដែលត្រូវធ្វើក្រោយធ្វើក្រោយហ្នឹងរមែងចម្រើនហ្នឹងរីចម្រើនហើយហ្នឹងហើយហើយយើងទៅស្រុកគេសរសើរស្រុកគេឯងណាទៅស្រុកភូមាសរសើរភូមាទៅស្រុកឥណ្ឌាសរសើរឥណ្ឌាទៅស្រុកថៃសរសើរស្រុកថៃអញ្ចឹងទៅហើយចុះយើងមិនមិនប្រឹងធ្វើហ្នឹងហើយឥឡូវនេះយើងប្រឹងធ្វើទាំងអស់គ្នាណាហ្នឹងហើយឥឡូវហ្នឹងប្រឹងធ្វើទាំងអស់គ្នាហើយអាមាចូលមកការេដែរទៅណាមុនបន្តបន្តពីលោកម្ចាស់ហ្នឹងនាំគ្នាបើកមុខទាំងទាំងអស់គ្នាការងារសំខាន់ណាស់ទៀតនឹងហើយដូចលោកចាស់លើកឡើងពីដំបូងមកអញ្ចឹងធ្វើផ្ទះអស់សង្ឃឹមធប់នឹងហើយអត់មានអ្នកធ្វើសាលានឹងហើយហើយទៀមទាចេះស្អូនស្អែងស្រុកយើងអ្នកចេះតិចអ្នកចេះតិចបានអីចេះតិចយកនាំគ្នាធ្វើតែផ្ទះអត់ធ្វើសាលាណានឹងអញ្ចឹងឥឡូវនេះយើងនាំគ្នាធ្វើសាលាហ្នឹងឲ្យកើតទៅមានប្រយោជន៍សម្បើមណានឹងហើយទាំងយើងទាំងកូនចៅរបស់យើងចំនួនក្រោយទៅទៀតនឹងដែលយើងបានទទួលនៅសាលានេះកើតឡើងទៅយើងបានចំណេញច្រើនទាំងធ្លាប់នឹងទាំងប្រសង់ទាំងប្រសក់ទាំងញាតិញោមដែលមានវ័យចាស់ទាំងញាតិញោមមានវ័យក្មេងនឹងគ្រប់សត្វទាំងគ្រប់សត្វទាំងអស់គណៈអត់មានអីទេថ្ងៃនេះមានតែប៉ុណ្ណឹងនឹងសម្រាប់ចូលរួមក្នុងកម្មវិធីចូលធម្មសេឡានឹងប៉ុណ្ណឹងទៀតសូមអនុមោទនាតមកតសាធុជាបឋមសូមក្រាបនមស្ការដល់គុណប្រតនត្រៃទាំង3មានព្រះពុទ្ធព្រះធម៌ប្រសងដោយសេចក្តីគោរពជ្រះថ្លាដល់ខ្ពស់ខ្ពស់បំផុតនឹងសូមធ្វើការគោរពដល់លោកគ្រូម្ចាស់ជាព្រះអធិការបតីនឹងជាព្រះប្រធាននៅក្នុងកម្មវិធីធម្មប្រតិបនៅក្នុងវេលាឱកាសនេះហើយនឹងសូមបង្គំដល់គុណម្ចាស់ដែលជាសហធម្មវាគ្មិនហើយសូមថ្វាយគុំដល់លោកអូនម្ចាស់គ្រប់ព្រះអង្គ
លោកបងម្ចាស់គ្រប់ព្រះអង្គដែលមានប្រវត្តិមាននៅក្នុងវេលាឱកាសនេះហើយសូមចម្រើនពរដល់ញាតិញោមសប្បុរសប្រុសស្រីដែលបានជើញមកពីទីជិតឬឆ្ងាយជាពិសេសសូមចម្រើនពរដល់លោកតាបណ្ឌិតកុលភេងសូមចម្រើនពរដល់លោកពូអាដាមវិញស្រីវត្តនិងចម្រើនពរដល់ថ្នាក់ដឹកនាំសកលវិទ្យាល័យបញ្ញាសាស្ត្រទាំងអស់បងប្អូនសិស្សនិស្សិតមែនតែនទៅបានស្ដាប់ធម្មវាគ្មិនធម្មកថាលោកគ្រូធម្មកថាធម្មកថាខាងដើម3 4ព្រះអង្គហ្នឹងលោកបានសម្ដែងតកតងពីរឿងបបហេតុនៃការធ្វើបុណ្យនៅក្នុងវេលាឱកាសនេះដើម្បីបញ្ចុះបឋមសិលាហើយនឹងសម្ដែងថ្មីឲ្យញាតិញោមមានសទ្ធាជ្រះថ្លាដើម្បីបានកសាងនៅអាគារនេះមួយឲ្យកើតឡើងហើយខ្ញុំកណ្ណាអាត្មាភាពនៅក្នុងវេលាឱកាសនេះក៏សម្ដែងនៅធរដែរប៉ុន្តែធរតកតងនឹងរឿងជីវិតនឹងធរជីវិតនឹងគុណធរសង្ឃឹមថាញាតិញោមបានជាកតិខ្លះៗយកទៅត្រិះរិះពិចារណាហើយមុននឹងសម្ដែងធម៌ហ្នឹងអាត្មាគ្រាន់តែលើកកូនរឿងមួយដែរដោយប្រគុណម្ចាស់ខាងណេះដែរប៉ុន្តែរឿងហ្នឹងរឿងនៅក្នុងសភើខ្មែរបុរាណយើងណានៅក្នុងសភើខ្មែរបុរាណយើងហ្នឹងគេមានរបៀបអប់រំចរិយាសាស្ត្រតាំងពីទសវត្សរ៍ឆ្នាំ60មករឿងហ្នឹងឃើញទៅក៏សម្ដែងធម្មទេសនា2ក្រែ3ក្រែហើយក៏តែងតែលើករឿងហ្នឹងពីគាត់ឃើញថាមានប្រយោជន៍រឿងហ្នឹងចេះមានសត្វក្អែកមួយហើវាហើររោចំណីហ៎ព្រោះហើហើក្បែរមាត់សមុទ្រទៅទៅចេះតែហើររោចំណីក៏អត់បានចំណីដល់តែហើហើទៅចាប់តែឃើញដំរីមួយងាប់ខ្មោចដំរីហ៎វាងាប់មិនដែលទឹកនៅក្បែរច្រាំងសមុទ្រហ្នឹងដល់ដែលទឹកវាហៅមួយដល់អញ្ចឹងក្អែកហ្នឹងឃើញហ្នឹងកំពុងរកចំណីហ្នឹងឥឡូវបានចំណីហ្នឹងសុបាយចិត្តចុះទៅស៊ីសត្វដំរីហ្នឹងដល់ចុះទៅស៊ីសត្វដំរីធម្មតាទឹកសមុទ្រវាចិត្តតែដែរដល់វាដែរទៅហើយក្អែកហ្នឹងវាចេះឆ្ងាញ់សត្វដំរីហ្នឹងដែរទៅជ្រៅទៅជ្រៅទៅយូរទៅដល់កណ្ដាលសមុទ្រដល់ទៅដល់កណ្ដាលសមុទ្រហើយសមុទ្រវាធំធេងល្វឹងល្វើយមានកោះមានត្រើយណាអុយទៅដឹងនឹងខ្លួនបានឆ្អែតដែរចង់លើសឆ្អែតផងវាឆ្ងាញ់វិញនោះដល់តែងាកមើលទៅហាសមុទ្រអត់មានត្រើយអត់មានកោះងាប់ហើយវីវរហើយនៅកណ្ដាលសមុទ្រច្បាស់ជាខ្សែសង្ខារក្អែកហ្នឹងអញ្ចឹងឆ្អែតនឹងក៏ដោក៏ប៉ុន្តែបើឆ្អែតហើយហើមិនដល់ច្រាំងក៏ស្លាប់ដូចតែគ្នាអញ្ចឹងទីបំផុតក្អែកហ្នឹងក៏ស្លាប់នៅសមុទ្រហ្នឹងទៅនៅរឿងហ្នឹងប៉ុណ្ណឹងក៏ប៉ុន្តែតើការអប់រំកតិចេញពីរឿងនឹងយ៉ាងម៉េចមើលញាតញោមលោកប្រៀបមកពីជីវិតមនុស្សយើងម្នាក់ម្នាក់ជីវិតមនុស្សយើងម្នាក់ម្នាក់នេះបើបដោយរឿងឆ្ងាញ់ដោយថាក្អែកហ្នឹងវាស៊ីសពតម្រៃហ្នឹងវាឆ្ងាញ់រងថ្ងៃណាវាបរិភោគចង់និយាយថាយើងបំពេញនៅសេចក្តីត្រូវការរបស់យើងហ្នឹងរាល់ថ្ងៃគេហៅថា five senses នៅបញ្ញកម្មគុណទាំង5មានឆ្ងាញ់ដោយអណ្ដាតមានសម្លេងរសមានភ្នែកមើលឃើញរូបអីទាំងអស់ហ្នឹងវាភ្លេចខ្លួនណាដល់វាភ្លេចខ្លួនទៅខ្វះសតិសមោសាខ្វះសតិសម្បញ្ញៈអត់បានគិតរឿងបុណ្យកុសលគិតតែពីរឿងកាពះមួយយ៉ាងញញុំយល់ទេដោយក្អែកហ្នឹងអញ្ចឹងគិតតែពីរឿងឆ្ងាញ់គិតតែពីរឿងឆ្ងាញ់នឹងអណ្ដាត
ភ្លេចយកសតិសម្បញ្ញៈភ្លេចបុណ្យនិយាយងាយយល់ដល់ភ្លេចបុណ្យដល់ទៅភ្លេចបុណ្យទៅវាស្លាប់ខ្លួនទៅយ៉ាងណាមិញសតិសម្បញ្ញៈនឹងប្រៀបដូចជាទប់ជីវិតរបស់យើងនឹងថាទីកុំធ្វើឲ្យខ្លួនធ្លាក់ទៅក្នុងអដែងអដែងបញ្ញកម្មគុណនឹងគឺទាញត្រឡប់មករឿងធ្វើបុណ្យធ្វើកុសលដើម្បីកុំឲ្យជីវិតនឹងវាគេហៅថាភ្លេចស្មារតីទើបយើងមានក្លឹមនៃជីវិតគឺគេហៅថាជីវិតដែលមានគុណធម៌នឹងឯងបើជីវិតខ្វះគុណធម៌វាជីវិតនឹងដូចជាផ្កាឈូកតទេដែលវាដុះមកហើយវាស្លាប់ចង់និយាយថាវាខូចទៅវិញវាពុកផុយទៅវិញក៏ប៉ុន្តែខណៈដែលញាតញោមយកផ្កាឈូកហ្នឹងទៅបូជាដល់ព្រះរតនត្រ័យទៅថ្វាយដល់ព្រះអង្គគ្រូជាទីជ្រះថ្លាអញ្ចឹងឧទាហរណ៍ណាអញ្ចឹងផ្កាឈូកហ្នឹងដែលវាពុកផុយ4 5ម៉ោងឬក៏មួយថ្ងៃក្រោយហ្នឹងក៏ប៉ុន្តែចិត្តជ្រះថ្លារបស់ញាតញោមដែលបូជាដល់ព្រះរតនត្រ័យហ្នឹងវាអត់ពុកផុយទេញាតញោមយល់ទេកន្លែងហ្នឹងអត់ពុកផុយទេជីវិតដែលលោកទូលមានយើងឲ្យសាងបុណ្យសាងកុសលនឹងពីព្រោះថាបុណ្យកុសលនឹងវាមិនចេះពុកផុយវាមិនចេះបាត់តាណាទេរាងកាយអាត្មារាងកាយញាតញោមទោះបីជាស្រឡាញ់ក៏ដោយមិនស្រឡាញ់ក៏ដោយវាគង់តែពុកផុយទៅថ្ងៃណាមួយមិនខាននេះជាសច្ចធម៌បើអង់គ្លេសគេហៅថា physicality and spirituality អា physicality នឹងវាមាន limitation របស់វាវាកើតហើយវាត្រូវតែរលត់ទៅវិញឧបច្ឆត្វានិរុឆន្ទៈបល័យសំដែងអញ្ចឹងអ្វីដែលវាកើតឡើងហើយវាត្រូវតែរលត់ទៅវិញជាធម្មតានេះតួនាទីនៃរូបកាយរបស់មនុស្សយើងក៏ប៉ុន្តែស្អីដែលមិនចេះរលត់គឺគុណធម៌ហ្នឹងឯងឥឡូវឧទាហរណ៍ដោយលោកតាហើយបងគ្រូបានដឹកនាំធ្វើកសាងអគារសក្តិបុត្រសំងញោមណា100ឆ្នាំ200ឆ្នាំទៅវាគង់ថាពុកផុយទៅទេធ្វើនឹងក៏ដោយក៏ប៉ុន្តែអ្វីដែលនៅអ្វីដែលនៅគុណិតការចូលរួមចំណែកពីដើមដំបូងចង់ឲ្យគេចេះចង់ផ្សព្វផ្សាយពុទ្ធសាសនានឹងមិនចេះស្លាប់ទេដូចជាញាតញោមមានសតិសមោសាអញ្ចឹងឃើញទេមានបញ្ញាអញ្ចឹងនឹងសង្ខេបរឿងនឹងប៉ុណ្ណឹងហើយលើនឹងព្រឹកមិញណាអាត្មាមើលសិភៅមួយហើយឃើញពីរោះដល់ពីរោះទៅចេះចង់ចែករំលែកបើមិនចែករំលែកអាត្មាក៏វាឆាប់ភ្លេចដែរចុះបានមើលហើយវាយល់ទៅមកចែកដល់ញាតញោមអាត្មាចាំបានយូរអញ្ចឹងណាញោមណាចុះអាត្មាសំដែងរឿងនឹងមួយមើលសិភៅមួយទៅសេដោយអ្នកប្រាជ្ញឥណ្ឌាម្នាក់គាត់យល់ជ្រៅជ្រះពីពុទ្ធសាសនារឿងហ្នឹងគាត់ទៅសេពីពុទ្ធប្រវត្តិរបស់យើងញាតញោមចាំបានហើយក៏ចេះច្បាស់ជាងអាត្មាទៅបើនិយាយវិស័យរឿងកន្លែងហ្នឹងនៅពេលគ្រាចុងក្រោយដែលព្រះអង្គទ្រង់វ័យមានវ័យជរាមែនតែនទៅគាត់ធ្វើដំណើរជាមួយព្រះអានន្ទដល់ធ្វើដំណើរតាមផ្លូវអញ្ចឹងទៅទៅដល់ឃើញចោលទឹកមួយក៏លោកមុនទៅផុតទៅមិនបានជាប្រហែល2 3គីឡូលោកស្រីស្រីទឹកព្រះសម្មាសម្ពុទ្ធស្រីទឹកថឹងអានន្ទឲ្យតថាគាត់ស្រីទឹកឥឡូវអានន្ទឯងត្រឡប់យកបាតនឹងទៅដួសទឹកឲ្យតថាគតតិចមកតថាគតស្រីទឹកអណិតហ្នឹងញាតញោមឃើញស្ដាប់អាត្មាមើលបដាលវាដូចថាមនុស្សអាត្មាហ្នឹងមនុស្សគេហៅថាមនុស្សសេចក្ដីតានិយមតែមើលទៅវាចូលចិត្តដាក់ជីវិតខ្លួនឯងនៅក្នុងរឿងហ្នឹងអញ្ចឹងបានចេះតែកណ្ដោចកណ្ដែងទៅពេលមើលទៅព្រោះមិនដឹងយ៉ាងម៉េចវាសារជាតិពីដើមហ្នឹងក៏មនុស្សសេចក្ដីតានិយមអញ្ចឹងដល់គិតតែអណិតព្រះអង្គណាគិតតែខំសំដែងធម៌45ឆ្នាំទីបំផុតសំបីតែទឹកប៉ុណ្ណឹងពិបាកវាគិតអញ្ចឹងណា
ចឹងអណនអើយទៅយកទឹកឲ្យថាគុតទីថាគុតស្រីយ៉ាដល់ពេលអណនត្រឡប់បកក្រោយទៅយកបាតទៅវាទឹកនោះវាគូវាដើរវាល្អក់ដល់ល្អក់អញ្ចឹងទៅនឹកឃើញអត់ដួសត្រឡប់ទៅវិញទៅទូប្រពុតទៅទូដល់ព្រះអង្គឲ្យទឹកឥឡូវហ្នឹងវាល្អក់ដានជើងគូអញ្ចឹងទូអង្គមខ្ញុំកណានោះអត់បានដួសខ្ញុំមកទេបានព្រះសំដាយហ្នឹងអណនឲ្យត្រឡប់ទៅវិញទៅដួសទៅវិញទៅទៅទៅត្រឡប់ទៅវិញអណនមុនដំបូងនឹកឃើញថាទៅដួសខ្ញុំមិនបើទឹកល្អក់អញ្ចឹងឲ្យព្រះអង្គឆាន់មកកើតបានព្រះអង្គថាឥឡូវអណនឯងត្រឡប់ទៅវិញហើយអង្គុយរងចាំតិចសិនចាំទឹកនឹងថ្លាហើយចាំដួសយកមកពេលអណននឹងត្រឡប់ទៅក្រោយមកសតុះវិញទៅឃើញទឹកវាចាប់ផ្ដើមរងតិចតិចប៉ុន្តែត្រូវអង្គុយរងចាំយំណាស់អង្គុយរងចាំអង្គុយរងចាំតរំតទឹកនឹងថ្លាធម្មខណៈមកសតុះអញ្ចឹងទៅដល់ទឹកថ្លាក៏បានដួសខណៈដែលអណនដួសទឹកយកទៅអណនចាប់ផ្ដើមយល់ពីជីវិតថាហេតុអីបានព្រះសម្មាសម្ពុទ្ធបញ្ជូនអណនត្រឡប់មកវិញណែញាតិញោមហ្នឹងបើយើងរឿងយើងស្ដាប់ធម្មតាមើលធម្មតាវាធម្មតាអញ្ចឹងប៉ុន្តែពេលគេដាក់វិភាគនៅក្នុងរឿងហ្នឹងបានថាអស្ចារ្យតាមពិតព្រះសម្មាសម្ពុទ្ធព្រះអង្គមុនដើរទៅ3 4គីឡូវាមានទឹកថ្មីមួយទៀតហើយប៉ុន្តែហេតុអីបានបញ្ជូនអណនត្រឡប់មកវិញពីព្រោះចង់ឲ្យអណនហ្នឹងរៀនការអត់ធ្មត់ចង់ឲ្យអត់ទ្រាំនៅក្នុងជីវិតពេលដែលដួសទឹកពេលហ្នឹងបានអណនចាប់ដើមមានសេចក្តីអត់ធ្មត់កើតឡើងនៅក្នុងខ្លួនយល់ពីធម្មជាតិនៃធម៌បានថាអូញោមសាសនាប្រពុតខុសពីសាសនាដទៃសាសនាដទៃបង្រៀនថាយើងមានការខ្វះខាតដូច្នេះត្រូវបន្ថែមគុណធម៌ចូលនៅក្នុងខ្លួនក៏ប៉ុន្តែពុទ្ធសាសនាផ្ទុយពីអញ្ចឹងវិញព្រះអង្គសម្ដែងថាយើងមានវាច្រើនពេកដល់មានវាច្រើនពេកវាត្រូវដកចេញពីខ្លួនខ្លះឥឡូវឧទាហរណ៍ដូចជាព្រះអានន្ទហ្នឹងលោកខ្វះការអត់ធ្មត់អាខ្វះអត់ការអត់ដែលភាពអត់ធ្មត់នៅក្នុងខ្លួនវាមានទៅហើយមានទាំងអស់នៅក្នុងខ្លួនអាល្អអាក្រក់ហ្នឹងវាមានទាំងអស់ក៏ប៉ុន្តែត្រូវដកអាភាពមិនអត់ធ្មត់នឹងចេញដាក់ភាពអត់ធ្មត់មកវិញឃើញញាតិញោមហ្នឹងឃើញទេដល់ពេលលោកមានការអត់ធ្មត់ចឹងលោកបានសម្រេចចុងក្រោយចឹងធន់នៅណានៅក្នុងកាយអត់នៅក្រៅទេនៅក្នុងកាយញាតិញោមចង់យល់ធរចង់យល់សភាវៈធរតាមពិតនៅក្នុងខ្លួននោះយើងគ្រប់គ្រប់គ្នាវាផ្ទុយគ្នាទាំងអស់ធម្មជាតិខណៈដែលញាតិញោមសាងមេត្តាញាតិញោមដកចិត្តទោសៈមួយចេញពីខ្លួនខណៈដែលញាតិញោមស្រឡាញ់ញាតិញោមមានក្តីមេត្តាដកអាការខឹងនឹងចេញពីខ្លួនខណៈញាតិញោមឧស្សាហ៍មានវីរិយៈញាតិញោមដកកោសច្ចៈមួយចេញពីខ្លួនអញ្ចឹងនៅក្នុងពុទ្ធសាសនានោះសំដែងដកចេញដកអស់យូរយូរទៅញាតិញោមស្រាខ្លួនណាញាតិញោមស្រាខ្លួនដូចរឿងនោះមិនចឹងឥឡូវលោកប្រៀបឧបមាដូចជាមនុស្សម្នាក់ឡើងលើកំពូលភ្នំនៅពេលដែលញាតិញោមឡើងលើកំពូលភ្នំញាតិញោមមានអីវ៉ាន់ច្រើនពូពេញខ្លួននៅសក្កដោផងអីផងឡើងភ្នំធ្ងន់ណាស់ញោមធ្ងន់កាន់តែខ្ពស់កាន់តែធ្ងន់មែនហ៎ហើយធ្វើម៉េចដើម្បីឲ្យស្រាខ្លួនដកចេញដកអាណាមិនសំខាន់ដកចេញតាកំប៉ុងទឹកស្អីណាអស់ហើយដកចេញដកកាន់តែច្រើនស្រាខ្លួនកាន់តែច្រើនណែញាតិញោមសច្ចធម៌អញ្ចឹងហើយអាត្មាសំដែងនេះញាតិញោមយកទៅពិចារណាខ្លួនឯងព្រោះសច្ចធម៌មិនមែននៅលើអ្នកសំដែងទេសច្ចធម៌ទល់តែញាតិញោមជុលខ្លួនឯងពិចារណាខ្លួនឯងជួបរឿងខ្លួនឯងទើបបានញាតិញោមយល់ពីសច្ចធម៌ពិតប្រាកដអាត្មាលើកពីលោកគ្រូសាវណ្ណៈបន្តិចចុះ
ទៅទៅមុនមកហើយទៅមកវិចិនជាមួយគ្នាម្សិលមិញសំថ្ងៃមកដល់តេសួរលោកគ្រូមិនឲ្យសុខសប្បាយមកដល់ហើយគ្រាន់តែមិនតាន់បានទេរឿងរ៉ាវអាក្រុមហ៊ុនអានេះជាភ្លាក់លុយអានេះទាលុយនោះអូអញញ៉ៃរបស់លោកចាស់ហើយគាត់ស្ដាប់បានថាលោកគ្រូយើងនិយាយពីលើយន្តហោះអញ្ចឹងឃើញទេតាមពិតអាសាឡាញ់អាខឹងអាស្អប់អត់ធ្មត់មិនអត់ធ្មត់នៅក្នុងខ្លួនមនុស្សយើងម្នាក់ម្នាក់ប៉ុន្តែសម្ពាធទាំងអស់ហ្នឹងរឿងទាំងអស់ហ្នឹងវាកើតឡើងយើងចាប់ដើមរៀនការអត់ធ្មត់ឃើញទេដូចព្រះអានន្ទមកអញ្ចឹងដល់ពេលយើងគ្រប់សង្កត់វាបានយើងបានសេចក្តីសុខនៅក្នុងខ្លួនរបស់យើងហ្នឹងអញ្ចឹងសង្ខេបមកវិញថាបើរកធម៌រកក្នុងកាយបើរកបាយរកក្នុងឆ្នាំងសូមអនុមោទនាសាធុសាធុអនុមោទនាពីរុះទេញោមបើនឹងពីរុះណាស់ហើយមានយិតញោមគាត់សួរតាមនេះ Facebook ដែល Line ហ្នឹងគាត់ថាទៅចូលបន់នៅណាបើមកចូលបន់នៅកន្លែងបន់ណាញោមណាបើនៅផ្ទះលោកតាហ្នឹងហើយបើញាតញោមថាបន់ចប់ហើយមិនដឹងថាចូលនៅណាទៀតមានទីតាំងសម្រាប់ចូលប៉ុណ្ណាទីតាំងសម្រាប់ទទួលហ្នឹងនៅវត្តឋានញាតញោមបើនៅវត្តឋានហ្នឹងមានសាលារៀនកុដិលេខ7ជាន់ខាងលើឬក៏នៅបណ្ណាល័យសម្ដេចជូណាតបើនឹងជាប់សោទេទៅប៉ុស្តិ៍វិទ្យុប៉ុស្តិ៍វិទ្យុនៅវត្តឋានញាតញោមណាកន្លែងទទួលបច្ច័យសម្រាប់កសាងវិជ្ជាឋានសក្តិបុត្របើឲ្យមានបានសរសេរបញ្ជាក់ពេលដែលញាតញោមទៅចូលបន់ហ្នឹងណាបើមានបាន